នេះយើងនឹងជួបប្រទះរបស់អ្វីមួយដែលយើងមិនធ្លាប់ជួបប្រទះពីដើមមកណាលោកពូរបស់ស្អីខ្ញុំមិនដឹងដែរលោកពូចូលរួមនេះស្អែកតែឯងណាអើបើលោកពូចូលធ្វើម៉េចខ្ញុំហ៊ានបដិសេធអះឯក្រន់បើមែនវ៉ៃមនុស្សយើងមានរឿងច្រើនគួរឲ្យឆ្ងល់មែនរឿងអីលោកតាចំណុចអៀនខ្មាស់ណាស់មែនទេអើហុយលោកពូឯងមិនក៏មិនចេះអៀនខ្មាស់សោះយ៉ាងព្រោះយ៉ាងម៉េចអញអៀនខ្មាស់អៀនខ្មាស់ជារឿងរបស់អញទៅឯងឆ្ងល់ហើយខ្ញុំឆ្ងល់ថាលោកតាគាត់ជាមនុស្សអៀនខ្មាស់ខ្លាចស្រីស្រីណាហេតុអីបានជាគាត់ចង់លោកយាយមកធ្វើជាប្រពន្ធបានរឿងហ្នឹងមកពីមានមនុស្សចង្រៃម្នាក់ចេះតែនាំគាត់មនុស្សចង្រៃណែឯងមានមើលឃើញអីខ្ញុំមើលអត់ឃើញអីទេហើយលោកពូឯងមើលឃើញអីហើយលោកពូអត់ឃើញអីដែរលោកពូឯងចូលទៅយកណាធ្វើអញ្ចឹងមិនកើតស្រីដល់ទៅ5នាក់ប្រើម្នាក់ឯងវាមិនអស់ទេមិនអស់ទេខ្ញុំបាននិយាយរួចហើយថាច្បាស់ជាមានរឿងដែលមិនធ្លាប់មានកើតឡើងជាមិនខានទេអូពូឯងធ្វើរបៀបនេះច្បាស់ស្អីអានឹងរត់អស់ជាមិនខានទេលោកពូវីវអីនេះជាភាពសម័យទេលោកពូរត់គិតយ៉ាងម៉េចមិនកិលពូឲ្យធ្វើអញ្ចឹងអ្នកមោទសៈអ្នកមោទសៈវិជាអាវុធសម្ងាត់ពិតជាអស្ចារ្យមែនចាត់ការហេតុអីបានជាបង្ខំខ្ញុំហេតុអីទៅហេតុអីទៅចាប់ឲ្យបានចាប់វារួចហើយក្បាច់ទេវតាល្បែងលោកពូអត់អីទេហើយឯងមិនក៏បែកពពុះមាត់យ៉ាងខ្ញុំមានពពុះមាត់ណាទឹកមាត់អញស្មានណាឯងបែកពពុះមាត់គ្រាន់តែថក់ខ្សែភ្លើងមកនឹងបែកពពុះមាត់ហើយអញចំណាស់នេះហើយត្រូវតែម្ដាយអញមិនអីផងមិនក៏ឯងទៅយ៉ាងចឹងចុះកាលពីមុននោះកាលពីមុនវាផ្សេងឥឡូវវាផ្សេងចង់បដូចគ្នាយ៉ាងមិនកើតហើយលោកពូឯងដេកភ្លាមអូចង់មើលអញដេកផងដេកក៏ដេកធំក្លិនដូចឆេះអីឆេះអាវខ្ញុំមកតា水啊！ព្រះរាជាអូយចុះម្នាក់នេះមិនក៏មិនទាន់ដោះពុកមាត់អញ្ចឹងបានសក្តីតែមិនទាន់គ្រាវទៀតហ្នឹងហ៎ទេហ៊ានប្រកាន់ថ្លៃសេះយកម្នាក់នេះទៅគ្រាវភ្លាមអាយប្រងកុំទេកុំគ្រាវខ្ញុំកុំគ្រាវខ្ញុំកុំគ្រាវខ្ញុំសុំកុំគ្រាវខ្ញុំកុំគ្រាវខ្ញុំអានខ្ញុំទៅលោកពូបងទី5អាសឹងនេះណាអាសឹងអំបញ្ញមិញនៅជាមួយខ្ញុំដល់ពេលប្រយុទ្ធខ្ញុំសន្លប់ហើយស្រាប់តែបាត់វាទៅមកទៅរយមានការអី កំពូលអ្នកលបែងគេឲ្យទូរស័ព្ទមកវាពី3ថ្ងៃទៀតគេសុំតាក់ទងនឹងវាអញ្ចឹងយើងគិតធ្វើយ៉ាងម៉េចតាមរកវាភ្លាមទៅបាទចូលសិងឈូគឺយើងហ្នឹងឯងមានកាយថ្ងៃមុនឯងធ្វើឲ្យយើងខ្មាស់គេមិនតិចទេថ្ងៃនេះយើងមកសងសិនហើយគុំនុំគុំគួនតើពេលណាទៅបញ្ចប់ទៅតែបើសិនជាឯងសង្ឃឹមតែសងសឹកបាននោះយើងក៏មិនហ៊ានខត់ឯងដែរបើសិនជាឯងមានសិលពូកែមិនដល់យើងទេការសងសឹកនេះគឺយើងទេជាអ្នកធ្វើចំពោះឯងវិញថ្ងៃនេះយើងចាត់ការធម្មពលទាំង5ជាមួយនឹងឯងតើឯងទប់ទល់យ៉ាងម៉េចបានឯងចាំមើលអាសេងឆាប់ថយទៅវិញភ្លាមទៅលោកពូលោកគ្រូរបស់ឯងឲ្យទូរស័ព្ទរបស់ឯងឲ្យយកទៅវិញទៅអាសេងបើអញ្ចឹងយើងយកទៅឲ្យគាត់វិញហើយថាឯងគ្មានពេលទេទូរស័ព្ទរបស់លោកពូអាឡូអំបញ្ញមិញមានហេតុអីកើតឡើងអស់វែងឆ្ងាយណាស់ហើយលបងនៅឯណាយើងកំពុងនៅប៉ុស្តិ៍ប៉ូលីសលោកវាងហៅយើងចូលប្រជុំណាព្រោះបន្តិចទៀតនេះមានសកម្មភាពចោលប្លន់នឹងចាប់ផ្ដើមហើយឯងកំពុងនៅណាខ្ញុំមិនដឹងនៅណាទេប្រហែលជាតំបន់ជាលអាឡូណាហ្នឹងលបងទី5មិនមែនទេគឺអញឯងជាណាអស់ខ្ញុំគឺទូសឹងហើយលោកមានកាយយើងមានរហស្សនាមជើងកន្ត្រៃផ្ដាច់ជីវិតមិនទៅជើងយើងទាំងពីរនេះអាចផ្ដាច់ជីវិតមនុស្សបានឯងដឹងទេឲ្យខ្ញុំប្រាប់គេដល់ប្រយ័ត្នយើងផ្ដាច់ជីវិតណាពួកម៉ាក់លបងឯងមិនក៏កាចម្ល៉េះឥឡូវឯងនៅទីណាហ្នឹងហើយឯងមានកើតអីទេអត់មានកើតអីទេលបងឯងពិតជានៅក្នុងប៉ុស្តិ៍ប៉ូលីសមែនណាចាំបន្តិចណាចាំខ្ញុំរកឡានតាក់ស៊ីយើងសម្រែកអញ្ចឹងទៅចុះណាប្រាប់គេដល់ថាយើងច្បាស់ជាកំតិចក្បាលគេណាចូលសំទោសលោកនាយអំបញ្ញមិញលោកនាយមានប្រើទូរស័ព្ទទេយ៉ាងម៉េចអញប្រើទូរស័ព្ទបានបានមិនមែនបានទេតែទូរស័ព្ទខូចអស់រលីងឆាប់ហៅក្រុមហ៊ុនទូរស័ព្ទមកជួសជុលភ្លាមចង្រៃវិយោនាងសំទោសខ្ញុំគ្មានបំណងអាក្រក់ទេនាងខ្ញុំសុំសួរបន្តិចឲ្យធ្វើម៉េចអាចចេញទៅស្នល់ជាតិដើម្បីជិះឡានតាក់ស៊ីបាននាងអាយ៉ាអូយលោកពូហើយមិនក៏អញ្ចឹងលោកពូរឿងហេតុអីបានជាលោកពូឯងចង់កខ្លួនឯងយ៉ាងអញ្ចឹងតើមានរឿងហេតុអីលោកពូមិនក៏លោកពូមិនឆាប់ចុះក្រោមទៅលោកពូចង់សម្លាប់ខ្លួនឬអីថាម៉េចលោកពូឆាប់ចុះក្រោមណាលោកពូរឿងហេតុអីចាំចុះទៅក្រោមសិនចាំនិយាយគ្នាចុះទៅក្រោមលោកពូជួយហេតុអីបានជាឯងសកត់លើយ៉ាងអញ្ចឹងលោកពូមិនក៏លោកពូឯងខ្លាយទៅជាខ្ទើយអញ្ចឹងមិនក៏ស្លៀកពាក់អញ្ចឹងអញដូចជាមិនយល់ដែរពេលដែលអញចង់ស្លាប់មិនឯងខត់អញអញ្ចឹងអូ ហេតុអីបានជាលោកពូឯងចង់ស្លាប់អញ្ចឹងអញបាត់បង់ស្នេហាលើកទី37បាត់បង់ស្នេហាលើកទី37មានអីគួរអស្ចារ្យទៅលោកពូក្នុងមួយអាទិត្យបាត់ស្នេហា37ដងហើយនៅរស់ធ្វើអីទៀតណាបើអញ្ចឹងមានងាប់ឲ្យហើយមករៀងងាប់ហេតុអីបានចង់ឲ្យអញងាប់អូចង់ងាប់អីគេចង់រស់ឥឡូវឆាប់ប្រាប់ភ្លាមមកតើទីកន្លែងនេះគឺកន្លែងណាប្រាប់ភ្លាមមកលោកពូហេតុអីក៏ហៅយើងថាលោកពូយើងនៅក្មេងដែរយើងឈ្មោះចៅតាហ្វូចៅតាហ្វូឲ្យស៊ីអីលក់នំប៉ាវនៅសៀងហៃហើយផ្លាកនេះគេដាក់ថាម៉េចផ្លាកនេះគេដាក់ហាមឆ្លោះទឹកមាត់ហើយចុះសាលាសៀងហៃថាម៉េចគឺទីក្រុងសៀងហៃកន្លែងនឹងក្រុងសៀងហៃត្រូវហើយអញ្ចឹងជាទីក្រុងរបស់វិនឈៀងហើយនៅលោកទីងមែនទេពិតមែនហើយក៏ប៉ុន្តែវិនឈៀងត្រូវគេសម្លាប់យប់មិញណាហើយហែមើលតាមទូរទស្សន៍ឲ្យចេះថាមិនមែនទូរទស្សន៍ទេគឺកាសែតគេចុះផ្សាយហ្មងមើលសេដ្ឋីវិនឈៀងត្រូវស្លាប់ដោយគេបាញ់ចំនួន46គ្រាប់នៅថ្ងៃទី7ឆ្នាំ37ឆ្នាំនោះ37ហេឆ្នាំគោណាហើយណាមិនក៏អត់ញាក់តិចចឹងរឿងអីយើងត្រូវញាក់អញ្ចឹងមិនមែនពូខ្ញុំទេគឺពិតជាលោកតាលោកតាអូឯងចង់ធ្វើជាចៅយើងហីហើយឯងឈ្មោះអីដែរចង្រៃវាយោអើយឯងឈ្មោះចង្រៃយោវីបយយ៉ាងម៉េចហ្នឹងប្រហែលជាធម្មពលវាឡើងដល់កម្រិតហើយហើយយ៉ាងម៉េចទៅមនុស្សទាំងឡាយត្រូវតែវិលត្រឡប់ទៅកាន់បុព្វកាលគឺឆ្លងកាត់អ្វីដែលហៅថាអតីតកាលម្នាក់ម្នាក់ត្រូវវិលត្រឡប់ថយក្រោយវិញទាំងអស់អូយវីបធំហើយណែហើយឯងចង់និយាយពីស្អីហ្នឹងទូរស័ព្ទហ៎ទូរស័ព្ទចម្លែកមែនអេហើយឯងធ្វើអីហ្នឹងណែសួរថាឯងធ្វើអីមិនបានទេមិនបានទេមិនកើតទេឆាប់រកអ្នកការពារណែចៅប្រុសឯងយ៉ាងម៉េចហ្នឹងហ៎ចៅប្រុសឯងយ៉ាងម៉េចឯងគិតធ្វើអីហ្នឹងហ៎ឯងគិតធ្វើអីខ្ញុំមិនដឹងជាធ្វើយ៉ាងម៉េចទេធ្វើយ៉ាងម៉េចទៅបានគេជឿ។